តោះបងប្អូនមកមើលការរបៀបរៀបម៉ាស៊ីនសាំងសុតម៉ូប៊ីនរបស់វាបងប្អូនហ្នឹងហើយជាដំបូងយើងយកក្រដាសបងប្អូនហ្នឹងហើយក្រដាសមួយស្លឹកមកក្រដាសក្របសភៅក៏បានយើងដាក់ទ្រាប់ពីលើប្រឡងហ្នឹងបងប្អូនហ្នឹងហើយទ្រាប់ពីលើប្រឡងកន្លែងដុំឆក់វាហ្នឹងឬក៏យើងយកម៉ូប៊ីនមកដាក់ពីលើហ្នឹងបងប្អូនហ្នឹងហើយដាក់ចកត់ឲ្យអឹបទៅបាទដាក់ចកត់អឹបដូចខ្ញុំដាក់ចឹងមកបងប្អូនបាទហ្នឹងហើយដាក់ហើយគឺយើងចាប់ផ្ដើមមើលដកក្រដាសចេញបងប្អូនហ្នឹងហើយរឹតប្រឡងហើយដកក្រដាសចេញបាទរឹតប្រឡងឲ្យជាប់ដូចខ្ញុំរឹតមកនេះក្រដាសវានេះខ្ញុំដកចេញបងប្អូនហ្នឹងហើយយើងដកក្រដាសយើងចេញមកគឺវាស្មើស្អាតបងប្អូនហ្នឹងហើយការរៀបអឺម៉ូប៊ីនម៉ាស៊ីនកាត់ស្មៅសង់សុតបងប្អូនសង់សុតក៏បានសង់លាយក៏បានយើងរៀបអញ្ចឹងបងប្អូនហើយយើងយកក្រដាសមកទ្រាប់មកបានវាស្មើល្អអញ្ចឹងក្របសភៅក៏បានបងប្អូនហ្នឹងហើយក្របសភៅយើងដាក់ពីលើប្រឡងហ្នឹងបងប្អូនហ្នឹងហើយនេះប្រឡងដែលខ្ញុំពវល់ហ្នឹងគឺវាស្មើស្អាតល្អនេះក្រដាសខ្ញុំកំពុងដកចេញមិញហ្នឹងហើយក្របសភៅណាបាទយើងដកចឹងចេញមកគឺវារត់ស្មើថេងបាទហ្នឹងហើយបើសិនបើយើងចាប់ប្រឡងអត់បានដាក់ក្រដាសហ្នឹងគឺវាធ្វើឲ្យអត់ស្មើអញ្ចឹងគៀបនេះកន្លែងដាក់ហ្មងដាក់កន្លែងហ្នឹងក៏បានបងកន្លែងដាក់ឆ្អុលមកពវល់ចំកន្លែងដុំឆក់ហ្នឹងក៏បានបាទដាក់ក្រោមម៉ូប៊ីនហ្នឹងដាក់ក្រោមម៉ូប៊ីនក៏ដាក់ដាក់ក្រោមហ្នឹងឬជាកត់ម៉ូប៊ីនឲ្យតឹងហើយឬក៏យើងយកប្រឡងរឹតបងប្អូនបាទហ្នឹងហើយយកប្រឡងរឹតដូចខ្ញុំរឹតអញ្ចឹងបាទខ្ញុំរឹតជាប់ហើយបងប្អូនហ្នឹងហ្នឹងហើយរឹតជាប់អញ្ចឹងប៉ណ្ណឹងរួចជាស្រេចបាទបងប្អូនហ្នឹងហើយហ្នឹងហើយវីដេអូខ្ញុំមានប៉ុណ្ណឹងបាទជួយ like ជួយ share ផងអរគុណ bye bye.